ទស្សនកិច្ចទីមិត្តរីចានៅខណៈពេលនេះចាគឺត្រឡប់មកវិញហើយនៅក្នុងកម្មវិធីនេតិព័ត៌មានអន្តរជាតិចាដោយរាល់កម្មវិធីនៅក្នុងចានៅក្នុងកម្មវិធីនៅក្នុងស្ថានីយ៍ទូរទស្សន៍ Internet MJ TV របស់យើងខ្ញុំចាគឺមានដៃគូពាណិជ្ជកម្មចាគឺមជ្ឈមណ្ឌលកែសម្ផស្ស AK ចាមជ្ឈមណ្ឌលកែសម្ផស្ស AK ដុងក្រាមីគឺមានសេវាកម្មដូចជាវះកាត់កែនៅខ្ទង់ច្រមុះក៏ដូចជាវះកាត់កែនៅត្រង់ទ្រីភ្នែកឬក៏មានសេវាកម្មដូចជាចាក់បំពេញថ្ពាល់ផ្ទៃមុខថ្ងាសចង្ការនិងច្រមុះចាហើយនឹងវះកាត់ផ្ទៃមុខបណ្ដោះកោសិកាខ្លាញ់ដែលចាក់បូថុកនិងមានចានឹងបើសិនជាអស់លោកអ្នកដែលចង់បានរាងស្រឡូនស្អាតចាគឺលោកអ្នកក៏អាចធ្វើការវះកាត់ចាសំដៅគឺបូមខ្លាញ់ចេញពីរាងកាយដែលចាក់បូថុកហើយនឹងវះកាត់កែនៅចាវះកាត់កែនៅដើមទ្រូងចាវះកាត់កែនៅដើមទ្រូងពីតូចទៅធំផងដែរចាហើយម្យ៉ាងវិញទៀតគឺមជ្ឈមណ្ឌល AK ដុងក្រាមីគឺមានអ្នកឯកទេសច្បាស់លាស់ហើយនឹងបច្ចៈបណ្ឌិតមកពីប្រទេសកូរ៉េចាដែលជាអ្នកឯកទេសហើយមានអញ្ញាប័ណ្ណត្រឹមត្រូវនៅក្នុងការកែសម្ផស្សផងដែរចាចាហើយមជ្ឈមណ្ឌល AK ដុងក្រាមីគឺជាចាមជ្ឈមណ្ឌលដែលផ្ដល់ទំនុកចិត្តចាជូនអស់លោកអ្នកផងដែរបើសិនជាអស់លោកលោកស្រីអ្នកនាងកញ្ញាឬក៏ជាពិសេសនោះគឺបងបងដែលជាភេទទី3ចាបើសិនជាចង់បាននៅរូបរាងស្រស់ស្អាតចាដោយតារាកូរ៉េនោះចាសូមកុំភ្លេចទំនាក់ទំនងជាមួយនឹងទូរទស្សន៍ MJ របស់យើងខ្ញុំចាដែលមានចាលេខទូរស័ព្ទដូចជា089 99 55និង67ចានិង069 99 55និង67ផងដែរចាបើសិនជាអស់លោកអ្នកដែលមានចំណាប់អារម្មណ៍ចាសូមកុំភ្លេចខលមកតាមរយៈលេខទូរស័ព្ទដែលនាងខ្ញុំបានជម្រាបខាងលើចាហើយស្ថានីយ៍ទូរទស្សន៍ MJ របស់យើងខ្ញុំនឹងបញ្ចុះតម្លៃចាជូនដល់អស់លោកអ្នករហូតដល់ 30% ចានេះគឺជាតម្លៃពិសេសផងដែរចាសូមប្រញាប់រុះរន់ឡើងចាចាទស្សនិកជនទីមត្រីឥឡូវនេះត្រឡប់មកក្នុងកម្មវិធីនីតិព័ត៌មានវិញម្ដងចាគឺនៅមានសារព័ត៌មានចំនួន2ចាគឺសារព័ត៌មានទី1គឺលោកអតីតប្រធានាធិបតីអាមេរិកលោក Bill Clinton ចាគោលនយោបាយពង្រីកទឹកដីរបស់ចិនបង្កឲ្យមានភាពតានតឹងផងដែរចានេះខ្ញុំក៏សូមជូននៅព័ត៌មានពុស្ដាអតីតប្រធានាធិបតីអាមេរិកលោក Bill Clinton កាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2014បានប្រកាសថាគោលនយោបាយពង្រីកទឹកដីរបស់ចិនបានបង្កឲ្យមានភាពតានតឹងជាមួយនឹងប្រទេសជិតខាងនៅក្នុងតំបន់ចានៅក្នុងតំបន់សមុទ្រចិននៃភាគខាងត្បូងនិងភាគខាងកើតដូច្នេះគួរតែដោះស្រាយវិវាទនៅតំបន់ដែលសម្បូរទៅដោយធនធានធម្មជាតិនៅក្នុងកិច្ចប្រជុំជាលក្ខណៈអន្តរជាតិជៀសវាងប្រទេសតូចៗរងគំនាបនិងទទួលបានភាពអយុត្តិធម៌ចាវិវាទរវាងវៀតណាមនិងចិនបានផ្ទុះឡើងកាលពីខែឧសភាមកម្លេះគឺក្រោយពេលដែលក្រុមហ៊ុនខួងប្រេងរបស់ចិនបានដាក់ចាបានដាក់ទៅតំបន់សមុទ្រវៀតណាមសកម្មភាពខាងលើរបស់ចិនបានធ្វើឲ្យប្រទេសនៅក្នុងតំបន់អាស៊ីមានការព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែគោលនយោបាយពង្រីកចាគោលនយោបាយពង្រីកអំណាចរួមជាមួយនឹងកម្លាំងយោធាដ៏ខ្លាំងក្លារបស់ចិនលោក Bill Clinton បញ្ជាក់ថាអាមេរិកមានទស្សនៈខុសពីចិននៅក្នុងវិធីសាស្ត្រដោះស្រាយវិវាទដោយក្នុងនោះអាមេរិកចង់ឲ្យមានការដោះស្រាយដែលមានពហុប្រទេសចូលរួមចំណែកចិនចង់ដោះស្រាយតែទ្វេភាគីរវាងប្រទេសដែលមានវិវាទតែប៉ុណ្ណោះក្រោយសហគមន៍អន្តរជាតិមានសកម្មភាពជាច្រើនបានធ្វើឲ្យភាគីចិនបានសម្រេចបាក់សកម្មភាពរុករកប្រេងនៅតំបន់សមុទ្រដែលមានចំនួនឲ្យមានភាពតានតឹងរយៈពេលកន្លងមកក្រោយរយៈពេលជាង2ខែដែលរុករកប្រេងដែលខុសច្បាប់នៅក្នុងតំបន់សមុទ្រស្ថិតនៅក្នុងអធិបតេយ្យចាអធិបតេយ្យភាពរបស់វៀតណាមកាលពីរសៀលថ្ងៃទី15កក្កដារាជរដ្ឋាចាស់សំតោះគឺរដ្ឋាភិបាលទីក្រុងប៉េកាំងបានសម្រេចចិត្តដកស្ថានីយ៍ឃុំប្រេងចេញពីទីនោះសារព័ត៌មានចិនបានសុបស្រាយថាស្ថានីយ៍រុករកប្រេងនោះនឹងបញ្ជូនទៅកាន់តំបន់សមុទ្រខេត្តហៃណានប្រទេសចិនប៉ុន្តែមិនទាន់បានប្រកាសអំពីពេលវេលាដែលស្ថានីយ៍ឃុំប្រេងនោះបញ្ជូនទៅដល់ទីតាំងក្រុងតុកនោះទេកន្លងមកចិនបានប្រកាសពីគម្រោងរុករកប្រេងនៅក្នុងតំបន់សមុទ្រនៃប្រទេសវៀតណាមរហូតដល់ខែសីហា
có vấn đề đại sa tại miền bắc nhà môi chấm nón bị xe nước nông pe đại đập bắn sầm chân khăng bóng cầm bông bờ chôm mộc nâng ca về bờ hà đại chiu roman sẵn đại thua ai rồi lục sầm thấm thấm cầm riêng cầm hai đào thanh đi khung preng rồi bắt chân trẻ tôi sẽ kiếm tìm thấy nick chi sa bờ miền đại lục protein trẻ cứ lục ăn đất protein thập đây Amrit, cha cư lộc Bill Clinton, cọt bàn miền bắc sát hà, cô nội bài bùng rít tức đầy là bà chấn cư bằng coi miền phía tận tầng phẳng đài. Cha ấy lớn ấy cư cầm bông tài chân cầm bông tài rộc đầm lát trái, cha thuê phía kỳ phẳng đài, cha hai.